ខ្នើតផុតរនោចូលលោកចេះតែដើរប្រែជានិច្ចកងទ័ពផាស៊ីលហ៊ីត្លែបានត្រូវបាញ់ដៃលើស្តាលីនក្រាតកងទ័ពក្រហមសហភាពសូវៀតបានរំដោះមួយម្ដងមួយម្ដងទីក្រុងនិងប្រទេសអឺរ៉ុបខាងកើតពីក្រញាំដៃហ៊ីត្លែវ៉ាសូវីបានរំដោះភ្នំពេញបានត្រូវគ្រាប់បែកអាមេរិកកំទេចអស់ផ្សារកណ្ដាលអស់ផែអស់ចេតិយវត្តអូណាឡោមកូនព្រាត់ម៉ែឪប្តីព្រាត់ប្រពន្ធផាស៊ីលជប៉ុនចេះតែខំទាត់អាណានិគមបារាំងចេញបន្តិចម្ដងបន្តិចម្ដងយកអំណាចកាន់ផ្ទាល់ហើយបោកកុហកឃោសនាអូសខ្មែរឲ្យចូលទៅក្នុងក្រុមផ្កាយខ្មៅធ្វើសង្គ្រាមមហាអាស៊ីគូលីកំណែនពោចិនតុងក៏បានផ្លាស់ប្ដូរដែរគូលីថ្មីចូលគូលីចាស់ចេញលឹមក៏បានដល់ថ្ងៃរួចកំណែននៅថ្ងៃបង្ហើយកន្លែងធ្វើការក្រាលរឹសផ្លូវយន្តហោះបានសកម្មភាពខុសធម្មតា ការប៉ូរ៉ាល់និងជប៉ុនបានធ្វើបញ្ជីបងបញ្ជីលុយសម្ដីជូរចត់គំហកគំហែងត្អូញត្អែរីករាយបានលាន់លឺចម្រុះគ្នារួចខ្លួនហើយល្ងាចនេះទៅផ្ទះទាំងយប់ហើយមិនទ្រាំនៅទៀតទេតាឯងទៅព្រឹកឬល្ងាចកុំគិតតែជជែកគ្នាខំធ្វើការឲ្យឆាប់ទៅប្រយ័ត្នមិនឲ្យសម្បត្តិបញ្ជាក់ឬការប៉ូរ៉ាល់ស្ដីដូចនេះតាមួយខ្សឹបប្រាប់លឹមថាមិនមែនតែកន្លែងនេះទេនៅគ្រប់កន្លែងធ្វើការតែដល់ថ្ងៃបើកលុយការប៉ូរ៉ាល់រករឿងសម្បើមណាស់គេតែងរករឿងបន្ទោសថាគូលីខ្ជិលហើយគេត្រូវតែកាត់ប៉ុណ្ណេះប៉ុណ្ណោះថ្ងៃបើពុំនោះទេគេថាលុយគ្មានបើកមិនទាន់បានចាំថ្ងៃក្រោយថៃនេះក៏ណាស់ដែរគាត់ត្រូវធ្លុងជាមួយនឹងជប៉ុនគាត់ថាបើកឲ្យយើងតែ20ថ្ងៃហើយ10ថ្ងៃគាត់ឲ្យបងជំនួសថៃការប៉ូរ៉ាល់គាត់បាននិយាយស្ដីទិញបង10ថ្ងៃរបស់ខ្ញុំឲ្យតែថ្លៃតែ5ថ្ងៃគាត់ឲ្យលុយយើងដល់ដៃតើតាគិតដូចម្ដេចលក់ឬទុកបងបើកថ្ងៃក្រោយយើងលក់យកលុយភ្លាមទៅល្អជាងចាំថ្ងៃក្រោយខាតទាំងអស់កុំថា5ថ្ងៃមួយថ្ងៃក៏មិនបានដែរកាលពីឆ្នាំទៅតាបានធ្វើគូលីកំណែននៅក្បាលថ្នល់តានៅសល់បងមួយសពថ្ងៃបើកមិនបានទាល់តែសោះមិនដឹងបើកនៅឯណាសួរត្រាវ៉ូថាផ្ញើមកសាលាស្រុកសួរសាលាស្រុកថានៅសាលាឃុំប្តឹងដល់សាលាខេត្តបាត់ឈឹងលែងឮដំណឹងរហូតដល់សប្តាហ៍ថ្ងៃនេះនេះបានជាចំណេះជិះកឯងមែនលឹមបានលន់មាត់គេគិតតែចំណេញតែហៅប៉ៅតែគ្រួសារគេយើងងាប់ក៏ងាប់ចុះកុំនិយាយខ្លាំងពេកតិចឮដល់ជប៉ុនទ្រាំទៅនៅប៉ុន្មានម៉ោងទៀតទេយើងបានបើកលុយបានសម្បត្តិរួចខ្លួនហើយផុតម៉ោងធ្វើការគ្រប់កំណែនដែលត្រូវរួចខ្លួនបានបើកលុយលក់បងឲ្យការប៉ូរ៉ាល់ខាតពាក់កណ្ដាលហើយបានសម្បត្តិបញ្ជាក់មួយពីជប៉ុនគូលីមានផ្ទះចិត្តបានទៅទាំងយប់ហើយគូលីណានៅផ្ទះឆ្ងាយនៅសំណាក់មួយយប់ទៀតក្នុងក្រោលជំរំរបងបន្លាលឹមមិនបានត្រឡប់ទៅស្រុកទាំងយប់វិញទេគាត់បានឲ្យអំបិលប្រហុកអង្គនៅសល់ទៅនាយអ៊ូចដែលជាប់កំណែន5ថ្ងៃទៀតបានរួចនៅយប់នេះកំណែនខ្លះដែលបានជជែកគ្នាក្នុងវងលឹមពីថ្ងៃមុនបានប្រជុំគ្នាទៀតលឹមបាននិយាយពីរឿងវិវត្តសង្គមតាំងពីមានមនុស្សលើដីមកការបដិវត្តនៅប្រទេសបារាំងការបដិវត្តនៅរុស្ស៊ីពីលទ្ធិប្រជាធិបតេយ្យពីសេរីភាពពីសិទ្ធិពីកំណើតទុក្ខវេទនានៃប្រជាជនខ្មែរតាសឹមនាយអ៊ូចតាលេងបានស្ដាប់ជក់ស្លុងតាមួយបានបន្ទុចបង្អាក់ជាញឹកឯងនិយាយមិនសមទេអញមិនជឿឡើយនាយអ៊ូចបានកាន់ជើងលឹមតាកុំអាលមាត់ទុកឲ្យបងលឹមនិយាយឲ្យចប់សិនតាមួយមិនបានស្ដាប់ទេគាត់មានះបញ្ឈប់លឹមហើយគាត់បន្ទោសថាឯងនិយាយពិតមែនឬកុំឃើញតែគេល្ងងចេះតែផទៅ វាមិនដែលស្រុកមានរាស្ត្រសម្បូរសប្បាយនោះអញកើតជាប់60ឆ្នាំមិនដែលនរណានិយាយផ្ដាស់ដូចឯងអញឃើញតែរាស្ត្រវេទនាឃើញតែរាស្ត្រខ្វះស៊ីបំរើគេសាស្ត្រាទេសសាស្ត្រាល្បែងទៀតដែលអញបានមើលទាំងគម្ពីរទាំងគម្ពីរក៏មិនឃើញរាស្ត្រស្រុកណាសប្បាយឡើយទោះនៅស្រុកជនវង្សនៅស្រុកទសកាន់ឃើញតែគេកេណ្ឌរាស្ត្រទាំងសមុទ្រទាំងសមុទ្រឲ្យកាប់សម្លាប់គ្នាដណ្ដើមស្រីបុទុមសុរិយានៅសម័យព្រះទៀតក៏ឃើញតែពូជសត្វខ្យៈពួកព្រាហ្មណ៍ពួកព្រាហ្មណ៍ខំតម្កើងពូជពងរបស់ខ្លួនទម្លាក់ប្រជារាស្ត្រឲ្យលុតក្រាបបម្រើខ្លួនវាចម្លែកណាស់ឯងនិយាយទាំងប៉ុន្មាននោះមើលឯងដែលបានទៅឃើញស្រុកគេនោះឬស្រុកដែលខ្ញុំនិយាយនេះនៅលើដីពិតមិនមែននៅស្ថានទេវលោកឋានលើឡើយតាមគ្រូខ្ញុំប្រាប់ខ្ញុំគាត់ថាលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែលមានកំណើតនៅឆ្នាំ1917ដោយកម្លាំងប្រជាជនគូលីជាងអ្នកស្រែដណ្ដើមយកបានមុខជារិចមុខជារៀលដល់គ្រប់ស្រុកគាត់ថាគង់តែភ្នំព្រះសុមេរុនោះក៏មិនអាចទប់ទល់កម្លាំងប្រជាធិបតេយ្យនោះបានឡើយស្អីលោកគ្រូម៉ក់សូត្រស្ដាំវត្តត្បូងនោះលោកគ្រូប្រាជ្ញហួសហើយកុំតែរហ័សវេះទៅស្រុកសៀមតន់កុំអីបានដៃបារាំងចាប់ទៅវត្តកោះត្រឡាចស្រាច់អញមិនជឿទេគ្រូម៉ក់នោះប៉ូញបានកាត់បើតាមិនស្ដាប់ទុកឲ្យយើងស្ដាប់អន្តិតលឹមនិយាយពន្យល់យើងពីទុក្ខវេទនារាស្ត្រនោះវាត្រូវហើយធម្មតាបើយើងរាស្ត្រមិនប្រឹងគ្មាននរណាដោះទុក្ខឲ្យប្រជាជនទេតាសឹមបានបន្ថែមប្រកាសជាមកមែនឬប្រជាធិបតេយ្យនោះតាចាស់ហើយក្មេងជាន់ក្រោយគេសប្បាយហើយកុំជឿអន្តិតលឹមវាផមកទៅដេកកុំនិយាយដល់ណាទៀតតិចជប៉ុនមកបាញ់ទៀតពាក់កណ្ដាលអាទិត្យហើយស្អែកយើងត្រូវដើរទៅភូមិថាចប់តែមួយកេះសឹមប៉ូញទៅដេកហើយវងប្រជុំក៏បានបែកគ្នា។